ចឹង អោបទៅ បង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 អើយបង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 អើយ ចូលឆ្ងាញ់ណាស់រឿងប្តីគេអោបហត់ បង Presley ខ្ញុំមកដកជាចង់ឲ្យបាយទៅធ្វើការចឹងសោះបងខ្ញុំខ្មាស់គេអ្នកភូមិមកគេនិយាយដើមរាល់ថ្ងៃងាកទៅនេះក៏គេនិយាយងាកទៅនោះក៏គេនិយាយ ភាអូនឯងខ្មាស់គេបានស៊ីអត់បងធ្វើនេះដើម្បីតែកត្តាជីវភាពរបស់យើងផងដែរអូនមើលផ្ទះយើងបើបងមិនចេញធ្វើការអញ្ចឹងតើបានអីហូបអូនយល់ទេអញ្ចឹងណាមានតែបងមួយជាកោចំហនៅក្នុងគ្រួសារមានតែត្រូវតែធ្វើអញ្ចឹងហើយបងក៏មិនស្រឡាញ់ការងារអញ្ចឹងដែរ ហើយកុំកាត់ច្រើនអីតែតិចទៀតទៅនោះមានពួកឌូបៃគេគេចុះមកស្រុកខ្មែរគេមករើប្រពន្ធហ្នឹងយល់ទេតិចទៀតវាស្នាយយើងមិនមែននៅត្រឹមហ្នឹងទេណោះទៅដល់ស្រុកគេទៀតណាយល់ទេ ខ្ញុំក៏សង្ឃឹមដូចបងដែរ ស៊ូស៊ូទាំងអស់គ្នាយល់ទេ បងរ៉ាកា មិន បងឯងទៅតែនឹងចូលបានប្រហែលជាកន្លះឆ្នាំនេះប៉ុន្តែបងឯងលេងមុខខ្លាំងណាស់ណ មករៀងហត់តិចយល់ទេមិនហៅថាការធ្វើភ្លើងពណ៌យើងភ្លើងពណ៌យើងត្រូវបែបឆើតឆើត ចាខ្ញុំក៏កាន់អញ្ចឹងដែរប៉ុន្តែមិនអីតែសង្ឃឹមថាយប់នេះយើងនឹងបានធីបច្រើនច្រើនមែនទេ ចែកគ្នានឹងសានេះ 30% នាងឯងមែន ខ្ញុំ70បង30 ហេមិនក៏អញ្ចឹង ចែកគ្នាទៅបងរស់រស់មករស់មករស់ អឺ ម្នាក់ មកលើមកលើបញ្ញាប់មកមកលឿនពព អញ្ចឹងមកផ្ទះណាភីអូន ចាបងចាចង់ជូនពរណាបង Presley នឹងពិសេសបែងទៅយកបានភាពច្រើនច្រើនបងណា អូខេពេលបងបានធ្វើ ហើយមកវិញកុំភ្លេចទិញអីផ្ញើខ្ញុំផ ចាំ ង បងទិញតែក្លុកផ្ញើណា មកលឿនមក មើលផ្ទះរៀបចំម៉ាក់និយាយបងផងនេះ ចាថែខ្លួនផងណាបងស្រីទាំងពីរអាណិតបងមួយថ្ងៃមួយថ្ងៃខំដើម្បីប្អូនតែធ្វើម៉េចទេបើយើងអញ្ចឹងហី យូរយូរទៅតាំងពីការហើយអស់ភាពយុវវ័យអាលីងហ្មងម៉ែក៏អញ្ចឹងដែរបញ្ញាប់ឲ្យយើងយកប្តីបញ្ញាប់ឲ្យយើងយកប្តីយកប្តីមកធ្វើអីឃើញអត់ប្រើគេពីដើមដល់ចប់មកពីក្បាលដល់ចុងជើងឲ្យឯងមិននៅផ្ទះខាងប្រុសឃើញហើយផ្ទះខាងប្រុសបោះជូតដាំបាយរែកទឹកពុះអស់យូរយូរឯងជាប្រពន្ធនោះចង់ទៅជាប្តីវិញអស់ហើយហាប្តីនោះក៏អញ្ចឹងដែរព្រលឹមបាត់ព្រលប់ចូលព្រលឹមបាត់ព្រលប់ចូលឯងរត់ទៅជាតិរបៀបលក្ខណៈថាហេវក៏មិនបានហេវអីក៏មិនបានអីទៅទៀតអីហីហា បងទៅធ្វើការ ធ្វើការអីគេការងារឯងរងងើអត់មានច្បាស់លាស់អីមួយទេក្រៅពីផឹកស៊ីនៅរោងផឹកហ្នឹងហ៎ បើកភ្នែកមកល្អបើកភ្នែកមកល្អអញសួរថាវាមានរិស័យត្រង់កន្លែងណា រាសីតាណាបើឯងមើលមើលនេះអាចកូនពេញខោលីអូនេះឈប់បោកផងអីផង អើយបងទៅធ្វើការរកស៊ីចំម្នាក់អញ្ចឹង ចំណាទៀតអីឯងគ្រាន់តែទៅទៅលើផ្ទះទៅមកខ្ញុំធ្វើការងារចាប់អស់អាលីងហើយ រត់អើយរត់ ឃើញហ៎មកទៀតណា ភាពសួរចា អាណាចែងឯងមករងថ្ងៃហ្មងណោះផឹកយកយកជូនតម្លាក់ផឹកយកយកជូនតម្លាក់ ពូម៉ាក់បងប្រុសទេ ប្រុសណាអានេះចេញមក6 9នេះ មានប្រពន្ធមានកូនខាងក្រោយ មានកូនពីរ កូនពីរមកពីណាហែងចេញមកហ្នឹងគឺហើយ69ណោះហើយកុំចង់អូនអីប្តីអញណាគេអត់បានមកកាន់ដៃជាប់ទៀតកាន់ដៃជាប់ឡើងដៃប្តីអញ មិនឬប្រុសឬប្រុសគេរាប់អានគេកាន់ដៃកាន់ជើងអញ្ចឹងហើយ ស្រឡាញ់គ្នាដូចបងប្អូនបង្កើត កាន់ដៃកាន់ជើងកាន់ដៃកាន់ជើងកុំជប់ឡើងមកយកបងមកយកអូនអីស្រួលណាស់ហើយ ឡើងគិតលឿនអញដប់ យូរយូរទៅយូរយូរទៅឡើងស្រាប់ប្រពន្ធកូនអស់ហើយកូន ជំ ទៅលើ រាបលាជំរាបលាចេះ បាច់ជំរាបមានលបចូលមកយកតែប្តីអញទៅចែកផឹកស៊ីផឹកស៊ីញ៉ៃសបោលុយយកណាស់ហើយ បើកភ្នែកឡើងល្អបើកភ្នែកឡើងល្អ លោបែងតែទៅផ្ទះផងចាំចាំ សួស្ដីចា ហេថាប្តីទៅប្តីមីនោះក៏អញ្ចឹងទៀតចាំមើលកុំឲ្យតែអញតាមតណាបោកកៅអៅឲ្យទៅជួបអត្តបៈនឹងម្ដង អូយខ្ញុំឆ្ងល់ហ្នឹងម៉ែដល់មួយថ្ងៃមួយថ្ងៃអង្គុយអាំងឈើអាំងអីទៅស្លាប់មុនមួយសាច់ខ្វាក់អីដល់ក្រៅខ្ញុំអត់ហើយម៉ែនេះ ហើយវាថៃហើយវាថៃ អូបើខ្ញុំកើតបានរើបានណាខ្ញុំមិនមកទៅឈើអាំងសាច់ខ្វាក់5 500ហ្នឹងកានមានគេទេខ្ញុំឃើញកូនគេមួយថ្ងៃមួយថ្ងៃគេតែងខ្លួនស្អាតគេធ្វើការអីឯងអាវភ្លេចភ្លេចចេញយប់អូយពាក់ខើឡើងកាប់អីឡើងស្អាត អាឲ្យជីវិតបែបថ្លៃថ្នូរមិនចង់ទេហ៎ហាលក់ស្លាប់មន់លក់អីហ្នឹងសក្រន់លក់ទៅនាងឯងចង់លក់កែអីហា ថ្លៃឈ្មោះថ្លៃឈ្មោះក្តៅដូចភ្លើងហ្នឹងនេះ ណែណែអញគ្រាន់តែប្រាប់វាមិនល្អមុខមើលទេវូចង់បានណាស់ហ៎អាជីវិតនោះភ្លេកភ្លេកចែកចាយភ្នែក7 8ពណ៌ស្មានតែល្អមុខមើលណាស់ហើយអូយអ្នកភូមិណាគេមិនដឹងហ៎អូយនឹកដើមដង្ហើមដល់ចង្រៃកាក់ផ្ទះទីរៃនាងឯងស្មានតែល្អមុខណាស់ហ៎ហា7 8ពណ៌អូយទៅអង្គុយអាដែងនេះឲ្យមនុស្សប្រុស ចិត្តចាប់ប៉ះនេះប៉ះនោះល្មមបានលុយគេ10000 20000លក់ដូចយើងចឹងឲ្យវាថ្លៃថ្នូរជាជាងពួកគេហៅថាលក់អឺម្ដាយចែកឲ្យហ៎ អ្នកមីងអ្នកមីងនិយាយអ្វីហ្នឹង ឯ ណានិយាយអី តែអ្នកមីងដូចជាហាក់ដូចជារៀបណាមខ្ញុំខ្វះអ្វីខុសចំពោះអ្នកមីងបាទអ្នកមីងនិយាយសំដីបែបនេះដាក់ខ្ញុំត្រឹមតែហើយពួក ត្រង់ណាញៀមដាមត្រង់ណាញៀមដាម អូអ្នកមីងនិយាយប៉ុណ្ណឹងហើយមិនរៀបណាមទៀតអូ បើអ្នកមីងនេះអ្នកមីងអ្នកមីងស្បត់ទៅ អ្នកមីងស្បត់ទៅអ្នកមីងជើងចប់បែបធរណីនេះជើងចប់បែបធរណីដៃប្រណំមេឃអ្នកមីងស្បត់ទៅឲ្យអ្នកមីងពីអ្នកម៉ែកូននឹងស្លាប់តែតៃហោងទៅទេ យកបាននិយាយអីណា បើមិនបាននិយាយថាតែចាំរៀបណាមដល់ខ្ញុំ មែនណាអ្នកមីងខ្លាចណា រឿងអីអញមានតន់ចេញឈ្មោះណា អត់តគាត់តែអ្នកមីងរៀបណាមខ្ញុំអាចលេងលេងសិកស៊ីទាំងលើតែក្រៅ ពួកខ្ញុំកំពុងតែដើរមកយល់ទេ ណា ហើយខ្ញុំបានត្រង់អ្វីដល់អ្នកមីងខ្ញុំបាន អញ ធ្វើតែ ចង់និយាយថាពួកខ្វះការងារធ្វើទេ ទេអ្នកមីងសុំអ្នកមីងគិតឲ្យយល់ណាអ្នកមីងគិតឲ្យយល់បានទេទេវតាប្រកាសទីជួយខ្ញុំហើយ បាត់ទីតតែហើយ មិនបានហើយអ្នកមីង សើទេវតាជួយជួយឲ្យធ្វើការងារអញ្ចឹងហ៎ ខ្ញុំអ្នកមីងគិតថាខ្ញុំចង់ធ្វើការបែបនេះណាស់មែនទេ បាត់អ្នកមីង គោលចំហរបស់ខ្ញុំគោលកំណត់របស់ខ្ញុំតាំងពីតូចមកគឺខ្ញុំចង់ធ្វើការជានារីអូទេតែបំរើនៅលើយន្តហោះប៉ុន្តែអានេះចាអ្វី Oh no ខ្ញុំធ្វើជានារីអូទេដែរ មកកុំនៅឈរមើលតិចតែឃើញអញ្ចឹងហើយចង់ធ្វើតាមគេមក អ្នកមីងស្បត់ជាមួយខ្ញុំសិនមកអ្នកមីងអ្នកមីង កំឡៃយោ ខ្ញុំលេងជន់ជន់មុខតូបអ្នកមីងទៀតហើយអ្នកមីង តោះឈៀ អូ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 យចឹងតើបានថ្ងៃនឹងមេឃល្ងឹតភ្លៀងស្ទើភ្លៀងក្តៅស្ទើក្តៅហួតហើយឡើងរួនចឹងសក់រលីងបាត់សត្វបាត់មុខបាត់មាត់ហៀយូហ្នឹងណា ដូចថាមានថ្មីអី យូយមន់ស្រែសុកសាត់មកថ្មីថ្មីក្តៅក្តៅនិយាយទៅហៀឯងគឺ unboxing មុនគេហ្មងថ្ងៃហ្នឹងសាហាវហ្មងហៀសាហាវព្រៃផ្សៃនិយាយមែនណាបាត់មុខបាត់មាត់ហៀឯងតាមពិតមកបើសិនថ្ងៃហ្នឹងហៀឯងអត់មកក៏អត់ចេញដែរអាវ៉ាន់ថ្មីហ្នឹងហ៎ទុកសម្រាប់ឲ្យហៀឯងគាស់គីបហ្មង តែឥឡូវហៅមកកុំឲ្យយូរពេកប្រពន្ធបង ក្មេងក្មេងឈ្មោះកាត់អឺរ៉ុបទាំងអស់ហៀខ្មែរក៏មិនតែវាកូនគេរបៀបថាកូនគេកូនកាត់កូនកាត់ណាស្អាតហ្មងចូលមកមីអូនចូលមកអៀនអីហៀតែអាម៉ួយប្រចាំយើងទេចូលមក ខ្ញុំអត់យកទេ យកមិន គេសួរគាត់មានផងយកផង ឈួតទេអី យកម្នាក់មួយទៅជ្រុលតែមកហើយហ្នឹង ហែងខុសហែងត្រូវយកស្រីហែ អត់ទេខ្ញុំខ្ញុំ ចាគេ ភ័យ ចង់ហែងស្រឡាញ់អញហ៎ ក្មេងក្មេង ចាចាចាមកចាឃើញទេយើងគិតថាចែងនេះគឺហែងគឺហែងមែន ចេញមកគឺយើងបាត់ អូយដល់បានច្រើនច្រើនហើយ ចូលមកកូនកូន ស្អាតស្អាតរបស់គេនោះ ស្អាតស្អាតហើយឥឡូវខ្ញុំចុចមួយមើល គេខ្ញុំអត់យកទេ នេះគឺ Presley ហើយអូនខាងក្រោយឆេមកថ្មីក្តៅក្តៅអ៊ុនអ៊ុនតែម្ដង ឥឡូវ ឃើញកោហៀ អោអោ ឥឡូវបងយកអូន Presley អង្គុយនេះ គេយកទាំងពីរសងខាងខ្ញុំអង្គុយមួយចែនោះ ហែងអង្គុយរួមមកអញយកពីអូនទៅ ហេងនឹង ទៅទៅមួយមក សុំអង្គុយមួយចែនេះឯងហ៊ានយកទាំងពីរហ៎ ចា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 ម៉ែចា ចុចខ្ញុំឲ្យហៀ បីមកទៀត ជម្រាបសួរហៀ ជំរាបសួរ គេមែនណា មកដល់ហើយអញ្ចឹងជួយណាប់សบายទៅខ្ញុំទៅមើលតុផ្សេងផ្សេងទៀតណាកុំភ្លេចណាណា ដឹង ចាម៉ែចា ស្រួលណា ហូបឲ្យច្រើនច្រើន បងទិញ អូយអីគេហ្នឹងបង មានកដោ អូយ ពីក្លាំងណា អូយនេះក្លៀងមែនណាអូយអូនល្បីយូរហើយហើយសិតអូនក៏ទិញក្លៀងដែរឃើញទេចានិយាយទៅគឺតម្លៃសមរម្យ1រៀល2រៀលអីហ្នឹងពាក់មកដូចអាចប្រែនប្រែនអញ្ចឹងអូនស្រឡាញ់ណាស់អរគុណច្រើនបង ហើយចាំបាញ់ លេងឲ្យមួយទុក អូយចែកម្នាក់មួយទៅ ហើយយកម្នាក់មួយទៅទៅអី ចង់និយាយថាឲ្យមកកដោឲ្យមកកញ្ចប់ហ្នឹងទៅ យើងខ្ញុំទុកមួយស្ពតនេះស្រេច ទុកទៅអី ហែងផងតា ឲ្យឲ្យអត់ទៅ មិនក៏អញ្ចឹងហៀអញថងសឹង ឯង ក៏ថងនេះមែន ចង់ឲ្យហៀ តែខ្ញុំនិយាយមកណាហៀខ្ញុំក៏តែជនរបស់ហាងឃ្លាំងដែរណាសឹកឲ្យពួកខ្ញុំសឹករបស់ឃ្លាំងតាចាំបាត់ថ្មីថ្មីហ្នឹងណា តោះអោះចូលសិនកុំនិយាយទៀត អូ ស្រី សบายសบายហៀខែបងទៅ អោទៅអោព្រឹកអញ្ចឹងទៅការងារព្រឹកងាយបងចេញធ្វើការហីសบายអស់ហីអត់និយាយច្រើនទេស្អែកហ្នឹងចេញទៅតែខ្លួនទៅប្រតិមេដៃអញបានហើយទៅសង្កាត់លែងគ្នា មិនចឹង អញទៀតលែងប្រហែលរយដងហើយទៅ មិត្តភក្តិនេះតាបង មកកញ្ចក់ជាងអញទៀតហើយអញបងអញក៏ចឹងដែរ អ្នកបងអ្នកបងសុំសម្រួលអារម្ម អញថា ណ៍ បងអញទៀត អ្នកអ្នកបងអញហ្នឹង អញតែមានអ្នកបងទេ អ្នកបងសម្រួលអារម្មណ៍ អញមិនសម្រួលប្រហែលអញមានស្រីអញសម្រួលអារម្មណ៍ អ្នកបងខ្ញុំអត់មានបានធ្វើអ្វីទាំងអស់អ្នកបង អត់បានធ្វើមិនមិនថ្ងៃមកធ្វើអោបប្តីអញនេះប្តីអញអោបទ្រូងនេះ ធ្វើចិត្តឲ្យតែគ្នាតែ ដកដៃចាញ់ពីចា ចាយចាយសិតប្រុស ចាញ់ថ្ងៃអញតន់លត់មួយថ្ងៃផង សិតប្រុសគ្នាឯង អញអត់និយាយច្រើនទេ អ្នកបងខ្ញុំសុកចិត្តធ្វើទី2ក៏បានដែរអ្នកបង អត់ទេអញមិនមានមកឲ្យមានប្តីមានទី1ទី2នឹងឯងយកទៅអាណាមកស្រីមកដែរអសូរកាយអសូរស្អាតជាងអញ អ្នកបង មានមួយនេះមុខ7 8ពណ៌មាត់ចាក់ក៏ខុសមុខក៏សក់ឲ្យដូចអូយអញកោតលេបទៅរួច តែដំណាក់ អត់មានស្ដាយកូននៅ នេះ ផ្ទះ គឺលេខ1ណា អើដំណាក់ KTV អាចគោហ្នឹងអីពុំអាចគោចេញពីអាចគោហ្នឹងអីស្អែកណាតែហើយមិនទៅផ្ដិតមេដៃឲ្យអញទេអញធ្វើឯងមើល អូយ មកតែខ្លួនខោតែប្រហែលយកទៅវិញអាក៏មកជន់ទៅហ្នឹង ចិត្តចិត្ត អ្នកបង មួយ ចិត្ត ទៅ អ្នកបងកុំកុំ ក្រែងអត់ប្រភេទហែងយកទៅហងហងទៅអញទៅហែងបាយអណាហែងបើចង់ដែរអា99ហែងកុំធ្វើភ្លើមួយអញណា គាត់ចង់សំរោបខ្ញុំមួយដែរមីងនេះ សំរត់មក អ្នកបងអ្នកបង បង អ្នកបង បងបង បង បងបង អ្នកបង អើយចូលឆ្ងាញ់ណាស់រឿងប្តីគេអោបហត់មានមុខអសរកាយមុខដូចស្រុំទេចោលបេសាចអានោះយូរយូរទៅឈួតដែរមកឲ្យប្តីមុខចឹងអញឆ្ងល់នេះ